បងប្អូនវេនទី10ហើយភ្ជុំបិណ្ឌយើងនេះបងប្អូនបានប៉ុន្មានវេនហើយខ្ញុំបាន3 4វេនហើយហើយមុខម្ហូបក៏មិនភ្លេចធ្វើប្រាប់បងប្អូនដែរមុខម្ហូបណាឆ្ងាញ់អីអញ្ចឹងណាសម្រាប់បុណ្យភ្ជុំនេះមកមុខនេះឲ្យអូសម្លងទេមាន់អាំងអង្ករលីងស្រួយស្រួយជាមួយនឹងទឹកជ្រលក់អង្ករលីងទៀតនិយាយពីជាតិនោះជាតិឆ្ងាញ់នោះឆ្ងាញ់ទៅមើលគ្រឿងផ្សំទាំងអស់គ្នា មានភ្លៅមាន់ពីរភ្លៅផ្លះយកឆ្អឹងចោលឲ្យអស់ហើយមានអង្ករលីង3ស្លាបព្រាបាយទឹកត្រីមួយស្លាបព្រាបាយខ្ទឹមក្រហមខ្ទឹមសម្ទេសក្រូចឆ្មាទឹកស៊ីអ៊ីវប៊ីចេងមួយស្លាបព្រាកាហ្វេស្ករមួយស្លាបព្រាបាយហើយយើងចាប់ផ្ដើមប្រឡាក់មាន់របស់យើងដោយដាក់ទឹកស៊ីអ៊ីវមួយស្លាបព្រាបាយនឹងចូលទៅប្រឡាប់និយាយរួមដាក់ប៊ីចេងមួយចុងស្លាបព្រាបានហើយមួយចុងស្លាបព្រាកាហ្វេហើយលាយជាមួយអង្ករលីងនិយាយនឹងប្រឡាក់តែប៉ុណ្្នឹងទេស្ករសអត់តន់ដាក់ទេស្ករសហ្នឹងទុកសម្រាប់ដាក់ទឹកជ្រលក់អីចាប្រឡាក់ប្រឡាក់ប៉ុណ្្នឹងហើយបងប្អូនយកទៅផ្អាប់ទុកចំនួន20នាទីឬមួយកន្លះម៉ោងស្រេចតែពេលវេលាបងប្អូនតែចាប់ពី20នាទីទៅណាហើយចាប់ផ្ដើមយកទៅអាំងអាំងលើភ្លើងក៏បានអត់មានពេលតនេអាំង microwave ចេះទៅ180អង្សារយៈពេលកន្លះម៉ោងកន្លះម៉ោងអត់ឆ្អិនបន្ថែមតិចទៀតទៅចឹងថាកំណត់អត់បានទេជួនកាលសាច់មាន់របស់បងប្អូនហ្នឹងក្រាស់ជាងស្ដើងជាងខ្ញុំអញ្ចឹងណាចាលាយទឹកត្រីមួយស្លាបព្រាបាយស្ករមួយស្លាបព្រាបាយចាច្បាច់ក្រូចឆ្មាមួយប៊ីចេងមួយស្លាបព្រាកាហ្វេដាក់វាអស់អាលាយតិចមកខ្ទឹមក្រហមខ្ទឹមសដាក់តាមចំណង់ចំណូលចិត្តម្ទេសប្រើអង្ករលីងថែម3ស្លាបព្រាបាយទៀតជាតិនោះជាតិតែមើលមាន់មើលឈ្ងុយនៅអូហយពីផ្លូវណាបងប្អូនហើយកុំមើលងាយពីផ្លូវនឹងឆ្អែតណាចាកាប់វាមកស្រួយថាស្រួយដូចអំបុកអញ្ចឹងអូយស្រួយដល់ដូចអំបុកចែថាម៉េចបានឲ្យតែបងប្អូនស្រកទឹកមាត់ណាដូចគេថាមិនបាច់ចាំបាច់មិនចាំបាច់ញ៉ាំទេគ្រាន់ឮសលេងក៏ឆ្ងាញ់ដែរណាបងប្អូនណោះចាឲ្យភ្លៀងអាលឹមសិចសិចចេះទៀតបងប្អូនអើយតែខ្ញុំបញ្ចូលសលេងនឹងអស់ហើយណា ម្ហូបនេះញ៉ាំហើយអស់លីងហើយមានតែប៉ុណ្្នឹងទេបងប្អូនដែលបានតាមដាន page ខ្ញុំហើយកុំភ្លេច like និង follow ម្នាក់មួយណា subscribe channel YouTube ហ៊ុនឈឿនទៅបើកទៅឃើញហើយឆ្ងាទឹកជ្រលក់អង្ករលីងនឹងមកតាំងទៀតរួចមែនតើអឺអឺអឺហើយទឹកជ្រលក់ស្រួយល្អណាស់រីករាយបុណ្យភ្ជុំបិណ្ឌទាំងអស់គ្នាណាបងប្អូនជួបគ្នាវីដេអូក្រោយ bye bye។